ការពីពណ៌មានស្រុកខ្មែរអីចឹងទៅយើងផ្សាយនឹងល្អតាមរ៉ាឌីអូ FM 107នៅ LA ហ្នឹងហើយដោយសោកស្ដាយខ្ញុំពេលហ្នឹងខ្ញុំតាមលោកតាំងវិហូងក៏ទៅ Grace ទៅជួយលោកតាំងវិហូងទៅទុកលោកអង្គទីនៅណាសារីនហើយគាត់ថ្មីក៏អត់ដឹងអត់យល់អីគាត់នាំធ្វើការមួយចំនួនដែលមិនសមមិនល្អនៅក្នុងណាសារីនហ្នឹងគាត់យក staff របស់គាត់យកអីមកមាន file ខ្ញុំយក file របស់គាត់ខ្លះមកទុកដែរ file cabinet 2នៅណាសារីនហ្នឹង cash worker គាត់ហ្នឹងសតតែយើងមកធ្វើចាស់ទុំហើយគៀបសង្កត់គេទទួលលុយ welfare ទទួលអីហ្នឹងគៀបសង្កត់គេហើយយើង keep profile របស់គេទាំងអស់មានតែ social security មាន green card មាន address មានអីទាំងអស់ពេញបបហ្នឹងរឿងហ្នឹងអត់ត្រឹមត្រូវទេឆើតយើងអត់មានសិទ្ធិ keep file គេយើងមិន government agency អីហើយខ្ញុំទៅលេងការធ្វើការគាត់ហ្នឹងខ្ញុំអ្នកធ្វើកាហ្វេទិញចខ្វាយខ្ញុំគប់ចិត្តចវាយយើងធ្វើការគាត់ក្រទេគាត់ឡានកាចាស់ទេឡានណា Ford 73កាចាស់ទេអត់មានផ្ទះទេជួលអផាតមិននៅទេហើយវាមានពួកមកមុនទៅបង្រៀនកពីនៅផ្ទះគាត់ហើយគាត់ខ្ញុំឲ្យគាត់ដំបូងគាត់មិនដឹងមកមុនយ៉ាងម៉េចគ្រីស្ទានយ៉ាងម៉េចណាសារីនយ៉ាងម៉េចគាត់ហៅខ្ញុំទៅជួយបញ្យលបង្រៀនកពីគាត់សក្កែបខ្លីមកឆ្នាំ90ជាងហ្នឹងគាត់ទៅស្រុកខ្មែរធ្វើនយោបាយបានទួលនាទីខ្ពស់ដល់សប្តាហ៍ថ្ងៃនេះប៉ណ្ណឹងឯងអត់មាននិយាយអីលើសអីទេហើយនេះលោកនេះគ្រប់តាបាទហើយមិញនេះគឺលោកញ៉ែមថាវីញ៉ែមថាវីនៅគួយជាប់លោកអង្គទីហ្នឹងលោកអង្គទីក៏ជាសមាជិកប្រសិទ្ធិគណៈបកប្រជាជនលោកញ៉ែមឆាវីក៏ជាញ៉ែមឆាវីញ៉ែមអីថាវីញ៉ែមថាវីគាត់ជាសមាជិកជាតំណាងរាស្ត្រគណៈបកប្រជាជនលោកអង្គទីជាប្រសិទ្ធិសណិតទើជាញ៉ែមថាវីជា congressman ហើយយើងឃើញហើយវាមានគុណសម្បត្តិមានគុណវិបត្តិចង់និយាយខ្លះបើប៉ះពាល់ដល់អស់លោកអ្នកនយោបាយខ្ញុំអត់ខែទេព្រោះខ្ញុំមិនមែនជាអ្នកនយោបាយហើយខ្ញុំក៏មិនមែនជាគណៈបកណាខ្ញុំអត់ចូលគណៈបកណាទេតែគេមិនអាចចោទខ្ញុំបានថាខ្ញុំគណៈបកនេះគណៈបកប្រឆាំងគណៈបកគ្រប់គ្រងគណៈបកចិនយួនសៀមអីហ្នឹងអត់ទេខ្ញុំអត់មានអ្នកនយោបាយទេអត់តែគណៈបកណាដែលធ្វើល្អសុចរិតយុត្តិធម៌កុំធ្វើបាបគេកុំធ្វើបាបឯងចែកគេរស់ផងកុំទៅដោមានរស់ខ្លួនឯងពេកអាហ្នឹងវាអត់ត្រឹមត្រូវទេឥឡូវនិយាយអំពីដែលទៅប្រជុំនេះជាង2500អ្នកនេះប្រមូលទាំងអស់តាំងពីមកមុនតាំងពីយូរសក្ដិមានយូរហូបអស់ពីនេះទៅមានមកមុនវាមានគ្រូខែកពុគណៈនិកាយខុសឆ្គងដូចជាស្អីមួយទៀតអើយស្អីគេអផូស្ទល New Apostle សាវកថ្មីនៅបាត់ដំបងឃើញមានចាំងពី94 95ខ្ញុំទៅឃើញពួកនោះយើងអត់ស្គាល់ទេពួកនោះចេញពីកាណាដាមក New Apostle ចំពោះខុសឆ្គងនេះប្រយ័ត្នតិចទៀតចាំរៀនជាមួយគ្នាប្រយ័ត្នពីរឿងពួកខុសឆ្គងទាំងអស់នេះប្រមូលទាំងអស់សាសនាប្រមូលទាំងអស់ហើយចាំទៀតបន្តរឿងហ្នឹងហើយតែការដែលខ្ញុំចាប់ផ្លឹកនៅលើក្តារខៀននេះដែលពាក្យដែលគេប្រើគេហៅថាវាមាន3ឋានៈ3ពាក្យដែលគេប្រើហ្នឹងព្រឹទ្ធាចារ្យបូជាចារ្យគ្រូគង្វាលដាក់បាំងនេះគ្រូគង្វាលហើយយើងមើលវចនានុក្រមសម្ដេចសង្ឃជួនណាស់ឲ្យទៅវាអត់អីទេពាក្យអត់នឹងជាពាក្យខ្មែរនៃជាខ្មែរក៏ប៉ុន្តែសួរថាពាក្យហ្នឹងវាត្រឹមត្រូវមានឋានៈនុក្រមគោរមងារនៅក្នុងគម្ពីរនៅក្នុងព្រះវិហារមានគោរមងារមានឋានៈនុក្រមចឹងដែរក៏អត់ដូច្នេះអស់លោកគ្រូៗជ
chỉ bớt xét lục rụp bàn là ba trăm mà trăm cả ư mà trăm chứ mua mà đá bằng ca bị ớt tiền đi màu ớt khóc tê trong hai ếch của hai tử nhóm bàn bằng riêng cho ra nàm bị việc bishop đại dương bỏ lại mà chỉ pastor chỉ elder presbyterian presbyterian cái đại này cả những presbyterian presbyterian nâng việc gạch nâng có thể xua tha ta về miễn thần nặng thần nặng nụ khám chẳng ớt bệnh chí chá nó phải thông chiếc bộ chí chá hay bộ chí chá nó phải thông chiếc cụ cùng viên lại ta nâng chiếc bíp lịch cơ gọt trời tam cầm bí gọt cầm bí dưới miễn pháp ớt sau vẹ nó sau vẹ rụt thọt sau vẹ còn rụt mình rụt thọt rụt rụt cầm nụ ở xua dù ta nơi khăn nông bèo bởi hiếp bỏ dưỡng nâng về miễn về miễn thà nặng nó cầm chứ ngay thà nặng nó cầm chứ ngay vì miệt tụi miệt thông chứ ngay sau vậy Paul có thông chương Petro ấy Petro thông chương Martha vậy hai ban chỉ dương Pra sẽ tận chẳng chẳng bảo mày chẳng thử thử bishop chẳng thử Paul vậy chẳng thử miệt thà nặng ấy chẳng ai ở đâu mày chẳng ở kia nó cửa rục khuôn ai nó phù thông nó hay vậy mày hai ta dương Pra Pra dương miệt thà nặng đấy tu nơi ti ai đam ấy chẳng đây mình chẳng dễ villa hư ha lan land cruiser miền nhà bầm ra ai ông gọi ra ấy nhưng mình toàn đọc anh nói anh đọc còn dễ tha ta ở luôn nè ở tiếng anh nói ha được nó chậm não Christian chương đi tại website tại đi vào luật cruiser thì mở này tục cái này phá cái này sẵn đây là nó chấm não Christian chứ đại dương ai đầm lại thì lục cru chắc chắc còn slap ấy thì họ cười còn mình bay từ bay đáp cho nám ấy nè mà mình bị slow lục cru Pandora nè lục cru Pandora đại cốt chia nhạc bầm ra bằng muối đó là ó smart trắng kê chmu là ó chết đằng trái chưa bỏ ăn dù hỡi có sạp hỡi bình đọc sẽ làm hỡi ta là cựu bàn ra có mình hai khuôn quạt chia sao kì bật thịa cha bộ chia cha năng ấy mình thật nạc phù hết ta ở lô cựu ở năng chắc chinh là cựu bàn ra thế kê chú ở lô là ở chinh là cựu bàn ra thế cựu bàn ra quạt bàn âm đư master divinity bì bài ô lạ แต่เอาลูกนั่งใจมีสลานะแต่หรือก็ยืนในสกีมหรือก็ยืนกรอนแต่นุ่มสโลว์ไหมครับชูตัวนะนี่มวยประคันนะฮะมวยติดนี่ไอ้ยูยูเต้ไปลังจังเธอไอ้อดอมอ่ะฮะอันเป็นคำปรังเรียนกับปีคำปรังเหมือนเตี๊ยบคลูนอัดคำปรังไอ้เจ๊นึงนะแต่ไปเลือกครูปันดราเตยชรมข่าวดังชั่งแปดสับแปดมวยอ๋อลูกไหนนะไปน้องเมื่อยูทูบในเฟซบุ๊กครูปันดราเตยเขาได้เกิดได้บอกโอคลามสกอตวีเจแชทเมื่อตั้งวินเฟซบุ๊กมินไอ้เมื่อคือปันราตัวเด็กแชทเกชบุ๊กเกตมนายแต่ก่อนมันสอบตกเอาเยื่อแต่ก่อนช่วยบังเรียนแล้วไปใจมาสัตว์ไอ้นะครูครูสัตว์ไอ้อดอมอ๋อสัตว์ประเทศชาสัตว์โบจีอาชาดาโบจีอ๋อฮะโบดาโบจีบนขมาบนสอบนี่เลยหายครูกูเวียนเอาของเกนเนาะกูมึงกูเวียนตุ้ยจีเกะหายไปจังไงนักน้องกุมปีไอ้บ่อาจมีในขนมกุ้งปีที่อ๋อลูกสังสางจึงจิ้งแจงเซย่าอาจมีในขนมแปลกกริตเตอ๋อลูกทวนจังอาจมีในขนมแปลกกุ้งปีเตอาจมีในขนมสักได้จำนวนคริสเตียนเตคริสเตียนตรัมตร์เหมือนคริสเตียนตะตึงตึ๊กอะไรจำติดติดยังเรียนอันปีเรื่องกรมคริสเตียนตะตึงตึ๊กบุกเขาชงมันจะตัวคริสเตียนคริสเตียนคริสเตียนแต่ใช้ยุบนี้เรียนของปีคริสเตียนที่101นั่นหนึ่งกระดาษเขียนนี้
Christianity 101 យ៉ាងងាយស្រួលដូច្នេះរៀនសូត្រត្រូវយកกระดาษយកស្នាមយកប៊ិចយកឲ្យមកកត់ទុករៀនអត់ចេះផង Christian ơi Christian ស្អីក៏អត់ចេះដែរនិយាយក៏មិនដឹងអីដែរ Christian វាមិនខ្មិច The take cost ទៅនៅ university ទៅមក unit 300 ទៅ 500 ដុល្លារ Christianity 101 ទៅរៀនទៅចំណាយលុយទៅរៀនទៅ 300 ទៅ 500 ដុល្លារ 300 ទៅ 500 ដុល្លារ មក unit មកដាក់វា 3 4 unit អញ្ចឹងទៅ ដូច្នេះ ត្រឡប់ មកពី រឿង នេះ មក យើង អាង យើង រដ្ឋាភិបាល យើង ត្រួតត្រា គេ យ៉ាង ឡើង និយាយ បែប នេះ តិច សិន មក ខាន់ នេះ ប្រយ័ត្ន មែន តើ ព្រះវិហារ របស់ ព្រះគ្រឹះ មិន មែន រដ្ឋាភិបាល ទេ នៅ លើ ព្រះគ្រឹះ នៅ លើ ព្រះវិហារ គឺ មាន តែ ព្រះគ្រឹះ ទេ មាន តែ ព្រះ គម្ពីរ ទេ យក King James មក ដាក់ យ៉ាង នេះ King James មាន តែ ព្រះ បន្ទូល ព្រះ ទេ មាន តែ ព្រះគ្រឹះ ទេ នៅ លើ